សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សូមគោរពជំរាបសួរថ្ងៃនេះយើងបន្តការសិក្សាស្វែងយល់អំពីច្បាប់ស្តីពីការងារថ្ងៃនេះយើងចូលដល់ជំពូកទី11ជំពូកទី11នេះនិយាយអំពីសេរីភាពសហជីពនិងតំណាងកម្មករនយោជិតនៅក្នុងសហគ្រាសអញ្ចឹងថាតើសេរីភាពរបស់សហជីពមានព្រំដែនដំណាអនុវត្តអ្វីខ្លះនៅសហជីពត្រូវមានកាតព្វអ្វីខ្លះនៅក្នុងសហជីពស្ថានត្រូវចំណាយថវិកាអស់ប្រមាណទើបចូលក្រុមបានហើយបងជាប្រចាំខែដូចខ្លះឬមានអត្ថប្រយោជន៍អ្វីខ្លះចំពោះកម្មករនយោជិតនិងនយោជកសូមយើងសិក្សាដូចតទៅផ្នែកទី1ផ្នែកទី1នេះចែកអំពីសិទ្ធិបង្កើតសហជីពមាត្រា266ដោយគ្មានការប្រកាន់អ្វីទាំងអស់និងដោយពុំចាំបាច់មានការអនុញ្ញាតជាមុនកម្មករនយោជិតនិងនយោជកមានសិទ្ធិបង្កើតអង្គការវិជ្ជាជីវៈតាមការជ្រើសរើសរបស់ខ្លួនក្នុងគោលបំណងសម្រាប់តែការសិក្សាលើកតម្កើងផលប្រយោជន៍និងការពារសិទ្ធិក៏ដូចជាផលប្រយោជន៍ផ្នែកស្មារតីនិងសម្ភារៈជាសមូលភាពនិងជាឯកតជនចំពោះបុគ្គលដែលមានលក្ខន្តិកៈរបស់អង្គការនោះបានកំណត់រាល់អង្គការវិជ្ជាជីវៈរបស់កម្មករនយោជិតមានឈ្មោះថាសហជីពកម្មករនយោជិតរាល់អង្គការវិជ្ជាជីវៈរបស់នយោជកមានឈ្មោះថាសមាគមនយោជកតាមនិយមន័យនៃច្បាប់ការងារនេះត្រូវហាមឃាត់មិនឲ្យបង្កើតសហជីពឬសមាគមទាំងឡាយដែលរួមបញ្ចូលនយោជកនិងកម្មករនយោជិតក្នុងសហជីពឬសមាគមតែមួយជាមួយគ្នាអញ្ចឹងមានន័យថាសមាគមនយោជកដោយនយោជកសមាគមនយោជិតកម្មករដោយកម្មករនយោជកនិងកម្មករមិនអាចបង្កើតសហគមន៍ឬក៏សហជីពរួមគ្នាឡើយមាត្រា267សហជីពរបស់កម្មករនយោជិតនិងសមាគមរបស់នយោជកមានសិទ្ធិត្រេទី1តាក់តែងលក្ខន្តិកៈនិងបទបញ្ជាផ្នែករដ្ឋបាលរបស់ខ្លួនកុំឲ្យតែលក្ខន្តិកៈនិងបទបញ្ញត្តិនោះផ្ទុយជាមួយនឹងច្បាប់ជាធរមាននិងសណ្ដាប់ធ្នាប់សាធារណៈត្រេទី2បោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនដោយសេរីត្រេទី3រៀបចំកម្មវិធីការងាររបស់ខ្លួនមាត្រា268ដើម្បីឲ្យអង្គការវិជ្ជាជីវៈទទួលបានសិទ្ធិនិងផលប្រយោជន៍ទាំងឡាយដែលច្បាប់ការងារនេះទទួលស្គាល់ស្ថាបនិកនៃអង្គការវិជ្ជាជីវៈទាំងនោះត្រូវយកលក្ខន្តិកៈនិងបញ្ជីរាយនាមនៃអ្នកទទួលខុសត្រូវក្នុងការដឹកនាំនិងកិច្ចការរដ្ឋបាលទៅតម្កល់ទុកនៅក្រសួងទទួលបន្ទុកវិស័យការងារដើម្បីចុះបញ្ជីការរាល់ពាក្យសុំបញ្ចុះបញ្ជីការត្រូវមានភ្ជាប់ជាមួយនៅកំណត់ហេតុនៃការបង្កើតអង្គការផងក្នុងរយៈពេល2ខែក្រោយពីបានទទួលសំណុំបែបបទសុំចុះបញ្ជីការបើក្រសួងទទួលបន្ទុកវិស័យការងារមិនបានឆ្លើយតបត្រូវចាត់ទុកអង្គការវិជ្ជាជីវៈនោះថាបានចុះបញ្ជីការរួចហើយលក្ខន្តិកៈនិងបញ្ជីរាយនាមអ្នកទទួលខុសត្រូវការងារដឹកនាំនិង
កិច្ចការរដ្ឋបាលត្រូវចម្លងជូនទៅអធិការរដ្ឋានការងារនៃមូលដ្ឋានដែលអង្គការនោះបានបង្កើតឡើងព្រមទាំងចម្លងជូនទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងក្រសួងមហាផ្ទៃការតម្កល់ទុកនេះត្រូវធ្វើជាថ្មីម្ដងទៀតនៅពេលដែលមានការផ្លាស់ប្ដូរលក្ខន្តិកៈឬអ្នកដឹកនាំមាត្រា269សមាជិកទទួលបន្ទុកការគ្រប់គ្រងនិងជាអ្នកដឹកនាំរបស់អង្គការវិជ្ជាជីវៈត្រូវបំពេញលក្ខខណ្ឌដូចតទៅ1មានអាយុយ៉ាងតិច25ឆ្នាំ2ចេះអាននិងចេះសរសេរអក្សរខ្មែរ3មិនធ្លាប់ទទួលការផ្ដន្ទាទោសពីបទព្រហ្មទណ្ឌណាមួយ4បានប្រកបវិជ្ជាជីវៈឬមុខរបរកន្លងមកយ៉ាងតិចចំនួន1ឆ្នាំមាត្រា270ជនបរទេសដែលអាចឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតជ្រើសរើសជាអ្នកដឹកនាំអង្គការវិជ្ជាជីវៈរបស់នយោជកត្រូវបំពេញលក្ខខណ្ឌដូចតទៅ1មានអាយុយ៉ាងតិច25ឆ្នាំ2មានសិទ្ធិស្នាក់នៅអចិន្ត្រៃយ៍ត្រឹមត្រូវតាមច្បាប់អន្តោប្រវេសន៍នៃប្រជារាជាកម្ពុជា3បានធ្វើការយ៉ាងតិច2ឆ្នាំបន្តគ្នាក្នុងប្រជារាជាកម្ពុជាជនបរទេសដែលឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតជ្រើសរើសជាអ្នកដឹកនាំអង្គការវិជ្ជាជីវៈរបស់គណៈកម្មការនយោជិតត្រូវបំពេញលក្ខខណ្ឌដូចតទៅមានអាយុយ៉ាងតិច25ឆ្នាំទី2ចេះអាននិងចេះសរសេរអក្សរខ្មែរ3មានសិទ្ធិស្នាក់នៅជាអចិន្ត្រៃយ៍ត្រឹមត្រូវតាមច្បាប់អន្តោប្រវេសន៍នៃប្រជារាជាកម្ពុជា4បានធ្វើការយ៉ាងតិច2ឆ្នាំបន្តគ្នាក្នុងប្រជារាជាកម្ពុជាមាត្រា271កម្មករនយោជិតទាំងអស់នោះមានភេទអាយុសញ្ជាតិអ្វីក៏បានមានសិទ្ធិចូលជាសមាជិក2សហជីពវិជ្ជាជីវៈតាមការជ្រើសរើសរបស់ខ្លួនដោយសេរីមាត្រា272សមាជិកនៃសហជីពវិជ្ជាជីវៈទាំងអស់អាចចូលរួមក្នុងការដឹកនាំនិងសហការនិងការងាររដ្ឋបាលអង្គការវិជ្ជាជីវៈទាំងនោះបានប្រសិនបើបំពេញបាននៅលក្ខខណ្ឌដែលបានកំណត់ក្នុងមាត្រា269និង270ខាងលើលក្ខន្តិកៈរបស់សហជីពមានលទ្ធភាពបន្ថយលក្ខខណ្ឌនៃការចូលរួមរបស់អ្នកចូលនិវត្តន៍ទៅក្នុងមុខងារទាំងនោះមាត្រា273សេរីភាពសហជីពនៃបុគ្គលគ្រប់រូបក៏ដូចជាសេរីភាពនៃការមិនចូលរួមក្នុងសហជីពកម្មករនយោជិតនិងក្នុងសមាគមនយោជកហើយគឺជាសេរីភាពក្នុងការដកខ្លួនចេញពីអង្គការទាំងឡាយដែលខ្លួនបានចូលរួមនៅគ្រប់ពេលវេលាមាត្រា274អង្គការវិជ្ជាជីវៈទាំងឡាយដែលមានកំណត់ក្នុងមាត្រា266មានសមត្ថកិច្ចស៊ីវិលអង្គការទាំងនោះមានសិទ្ធិប្តឹងទៅតុលាការមានសិទ្ធិទទួលយកនៅទ្រព្យសម្បត្តិជាសង្ហារិមឬអសង្ហារិមដោយពុំចាំបាច់មានការអនុញ្ញាតទេទោះដោយគិតថ្លៃក្តីឬដោយមិនគិតថ្លៃក្តីហើយជាទូទៅ
អាចចុះកិច្ចសន្យាបានមាត្រា275អង្គការវិជ្ជាជីវៈរបស់កម្មករនយោជិតនិងរបស់នយោជកដែលមានចែងក្នុងមាត្រា266អាចពិគ្រោះគ្នាដោយសេរីក្នុងការសិក្សាស្រាវជ្រាវការលើកដំកើងការគោរពការពារផលប្រយោជន៍ខាងស្មារតីនិងសម្ភារៈបទបញ្ញត្តិនៃមាត្រា266 267 268មាត្រា269និងមាត្រា270ក៏អាចអនុវត្តបានដែរចំពោះសមាជិកអង្គការវិជ្ជាជីវៈក្នុងលក្ខខណ្ឌដែលសមាជិកទាំងនោះត្រូវផ្ដល់ឲ្យបានដឹងនៅឈ្មោះនិងទីស្នាក់ការរបស់សហជីពដែលជាសមាជិករបស់ខ្លួនដោយបានកំណត់ក្នុងមាត្រា268មាត្រា276ក្នុងករណីដែលមានការរំលែកអង្គការវិជ្ជាជីវៈកម្មករនយោជិតនិងអង្គការវិជ្ជាជីវៈនយោជកទ្រព្យសម្បត្តិរបស់អង្គការទាំងនោះត្រូវចាត់ចែងតាមលក្ខន្តិកៈបើគ្មានការកំណត់ក្នុងបទបញ្ញត្តិនៃលក្ខន្តិកៈទេត្រូវចាត់ចែងតាមវិធានដែលបានកំណត់ដោយមហាសន្និបាតប្រសិនបើគ្មានការកំណត់នៅក្នុងបទបញ្ញត្តិនៃលក្ខន្តិកៈហើយប្រសិនបើគ្មានសេចក្តីសម្រេចនៃមហាសន្និបាតទេទ្រព្យសម្បត្តិសកម្មនៃអង្គការទាំងនោះអាចទេឲ្យបានតែក្រោមរូបភាពជាអំណោយទៅអង្គការមួយទៀតដូចគ្នាដែលបង្កើតឡើងតាមច្បាប់ឬទៅតាមសមាគមសង្គ្រោះឬសន្និច័យសង្គមមាត្រា277 1ភាពជាតំណាងរបស់អង្គការវិជ្ជាជីវៈឬសមាជិកអង្គការវិជ្ជាជីវៈណាមួយត្រូវបានទទួលស្គាល់ក្នុងក្របខ័ណ្ឌភូមិសាស្ត្រឬវិជ្ជាជីវៈឬករណីចាំបាច់ទៅតាមប្រភេទដែលសហជីពនេះបានចុះបញ្ជីធ្វើសកម្មភាពជាតំណាងនេះត្រូវកំណត់តាមលក្ខខណ្ឌវិនិច្ឆ័យដូចតទៅកបានចុះបញ្ជីការត្រឹមត្រូវដោយមានចែងក្នុងមាត្រា268ខាងលើខមានចំនួនសមាជិកដែលមានបានសម្គាល់ជាសមាជិកភាពត្រឹមត្រូវច្រើនជាងគេសហជីពណាដែលមានចំនួនសមាជិកច្រើនជាងគេក្នុងលំដាប់ថ្នាក់លេខ1និងលេខ2ត្រូវចាត់ទុកថាជាសហជីពដែលមានភាពជាតំណាងនៅក្នុងសហគ្រាសប៉ុន្តែសហជីពណាដែលមានសមាជិកចំនួន 51% ឡើងទៅនៃចំនួនសមាជិករបស់សហគ្រាសត្រូវចាត់ទុកជាសហជីពដែលមានភាពជាតំណាងបំផុតគបានទទួលប្រាក់ភាគទានយ៉ាងហោចណាស់ 53% នៃចំនួនសមាជិកខមានកម្មវិធីនិងសកម្មភាពដែលបង្ហាញថាសហជីពនេះមានលទ្ធភាពផ្ដល់សេវាខាងវិជ្ជាជីវៈវប្បធម៌និងអប់រំដល់សមាជិករបស់ខ្លួនដោយមានចែងក្នុងមាត្រា266នៃច្បាប់នេះ 2. ក្នុងរយៈពេល60ថ្ងៃយ៉ាងយូរក្រោយពីបានទទួលសំណុំបែបបទដើម្បីសុំទទួលស្គាល់ភាពជាតំណាងរបស់អង្គការវិជ្ជាជីវៈក្រសួងទទួលបន្ទុកវិស័យការងារត្រូវសម្រេចជាផ្លូវការអំពីការទទួលស្គាល់ភាពជាតំណាងរបស់អង្គការវិជ្ជាជីវៈណាដែលបានបំពេញលក្ខណៈវិនិច្ឆ័យដោយមានចែងក្នុងកថាខណ្ឌទី1ខាងលើ 3. បទបញ្ញត្តិទាំងឡាយនៃច្បាប់ការងារអាចភ្ជាប់ភាពជាអ្នកតំណាងរបស់អង្គការវិជ្ជាជីវៈដែលក្រសួងទទួលបន្ទុកវិស័យការងារបានទទួលស្គាល់ទៅតាមលក្ខណៈវិនិច្ឆ័យដែលបានកំណត់ក្នុងកថាខណ្ឌទី1នៃមាត្រានេះ
ទៅនឹងការទទួលអត្ថប្រយោជន៍ដែលទាក់ទងទៅនឹងត្រេទី1ការបែងចែកអាសនៈនៅក្នុងអង្គការមួយចំនួនដែលបានកំណត់ក្នុងច្បាប់ការងារត្រេទី2សមត្ថកិច្ចនៃការចរចាជាសមូហភាពត្រេទី3ការឧទ្ទិសនាមបេក្ខជនក្នុងការបោះឆ្នោតលើកទី1នៃការជ្រើសរើសប្រតិភូបុគ្គលិក4ក្រសួងទទួលបន្ទុកវិស័យការងារអាចចាត់ឲ្យមានការអង្កេតក្នុងករណីដែលទៅកំណត់លក្ខណៈនៃភាពជាតំណាងរបស់អង្គការវិជ្ជាជីវៈណាមួយឬការត្រួតពិនិត្យនៅភាពស្ថិតស្ថេរនៃអង្គការនេះអង្គការវិជ្ជាជីវៈដែលជាប់ពាក់ព័ន្ធរឿងនេះត្រូវផ្ដល់នៅឯកសារបញ្ជាក់ទាំងអស់តាមការស្នើពីមន្ត្រីមានសមត្ថកិច្ចកាលណាបើគ្មានឯកសារបញ្ជាក់ឬក៏ឯកសារនោះមិនគ្រប់គ្រាន់ការទទួលស្គាល់ភាពជាតំណាងត្រូវតែបដិសេធឬព្យួរទុករហូតដល់មានឯកសារគ្រប់គ្រាន់បញ្ជាក់ពីរឿងនេះអត្ថប្រយោជន៍ទាក់ទងទៅនឹងភាពជាតំណាងដែលរាល់អង្គការវិជ្ជាជីវៈត្រូវទទួលបាននោះក៏ត្រូវតែលុបចោលឬត្រូវព្យួរទុកដែរមាត្រា278នៅគ្រប់សហគ្រាសគ្រឹះស្ថានដែលមានប្រើប្រាស់កម្មករនិយោជិតចាប់ពី8នាក់ឡើងទៅសហជីពដែលបានទទួលភាពជាតំណាងជាងគេអាចចាត់តាំងប្រតិភូបុគ្គលិក1នាក់ក្នុងចំណោមប្រតិភូបុគ្គលិកពេញសិទ្ធិឬប្រតិភូជំនួយឲ្យទៅជាតំណាងរបស់ខ្លួននៅអមនាយកសហគ្រាសឬគ្រឹះស្ថានក្នុងឋានៈជាប្រតិភូសហជីពប្រតិភូសហជីពមានគុណសម្បត្តិគ្រប់គ្រាន់ក្នុងការសម្រេចនិងចុះហត្ថលេខាលើអនុសញ្ញារួមជាមួយសហគ្រាសឬគ្រឹះស្ថានក្នុងនាមជាអង្គការដែលបានចាត់តាំងរូបគេការចាត់តាំងខាងលើនេះមានរយៈពេលស្មើនឹងអាណត្តិនៃប្រតិភូបុគ្គលិកបន្ទាប់ពីបញ្ចប់ផ្នែកទី1ដែលនិយាយអំពីសិទ្ធិបង្កើតសហជីពពីមាត្រា266ដល់មាត្រា268ឥឡូវយើងចូលបន្តដល់ផ្នែកទី2ផ្នែកទី2នេះនិយាយអំពីការការពារសេរីភាពសហជីពអញ្ចឹងថាតើពីការពារដូចម្តេចខ្លះក្នុងការអនុវត្តសេរីភាពរបស់សហជីពសូមយើងបន្តទៅមាត្រា279ត្រូវហាមឃាត់ចំពោះនយោជកគ្រប់រូបមិនឲ្យយកការចូលរួមជាសមាជិករបស់សហជីពឬការចូលរួមក្នុងសកម្មភាពរបស់សហជីពនៃកម្មករនយោជិតដើម្បីធ្វើការសម្រេចចិត្តក្នុងការជ្រើសរើសឲ្យចូលធ្វើការងារការដឹកនាំនិងការបែងចែកការងារការដំឡើងថ្នាក់ការផ្ដល់ប្រាក់ឈ្នួលនិងការផ្ដល់ផលប្រយោជន៍វិធានការដាក់វិន័យនិងការបណ្តេញចេញមាត្រា280អំពើជ្រៀតជ្រែកទាំងឡាយត្រូវហាមឃាត់តាមន័យនៃមាត្រានេះត្រូវចាត់ទុកជាអំពើជ្រៀតជ្រែកជាអាចគឺវិធានការដែលសម្ដៅបង្កើតអង្គការកម្មករនយោជិតឲ្យស្ថិតនៅក្រោមឥទ្ធិពលរបស់នយោជកឬអង្គការណាមួយរបស់នយោជកឬមួយជាការទ្រទ្រង់អង្គការកម្មករនយោជិតតាមមធ្យោបាយហិរញ្ញវត្ថុឬមធ្យោបាយផ្សេងទៀតក្នុងគោលបំណងដាក់អង្គការទាំងនោះឲ្យទៅជាក្រោមការត្រួតពិនិត្យរបស់នយោជកឬអង្គការណាមួយរបស់នយោជក
មាត្រា281ត្រូវហាមឃាត់មិនឲ្យនយោជកគ្រប់រូបធ្វើការកាត់ប្រាក់ឈ្នួលនៃកម្មករនយោជិតដើម្បីបង់ភាគទានសហជីពនិងការហាមឃាត់មិនឲ្យនយោជកគ្រប់រូបបង់ប្រាក់ភាគទាននេះជំនួសកម្មករនយោជិតមាត្រា282ប្រតិភូសហជីពឬអតីតប្រតិភូសហជីពដែលបានចាក់ចេញពីតំណែងក្នុងរយៈពេលតិចជាង6ខែបានទទួលសិទ្ធិប្រយោជន៍ដោយចែងក្នុងបទបញ្ញត្តិនៃមាត្រា292មាត្រា293និងមាត្រា294ទាក់ទងទៅនឹងការបណ្តេញចេញការបដូរតំណែងឬការផ្លាស់ប្ដូរមុខងាររបស់ប្រតិភូបុគ្គលិកក្នុងការផ្ដល់យោបល់លើសំណើសុំអនុញ្ញាតលុបឈ្មោះឬការតវ៉ាតាមឋានានុក្រមអធិការការងាររដ្ឋឬរដ្ឋមន្ត្រីក្រសួងការងារត្រូវពិនិត្យថាតើវិធានការនោះមានពាក់ព័ន្ធទៅនឹងអាណត្តិរបស់ប្រតិភូសហជីពដែលប្រតិភូបុគ្គលិកកំពុងកាន់តំណែងឬអ្នកដែលធ្លាប់កាន់តំណែងនេះពីមុនមកអញ្ចឹងផ្នែកទី2ដែលនិយាយអំពីការការពារសេរីភាពសហជីពមានតែប៉ុណ្ណេះទេយើងបន្តទៅផ្នែកទី3ឥឡូវបន្តទៅផ្នែកទី3ផ្នែកទី3នេះនិយាយអំពីតំណាងរបស់កម្មករនយោជិតនៅក្នុងសហគ្រាសអញ្ចឹងថាតើតំណាងរបស់កម្មករនយោជិតមានតួនាទីអ្វីខ្លះមានផលប្រយោជន៍អ្វីខ្លះចំពោះគាត់ក៏មានសិទ្ធិអ្វីខ្លះសូមយើងមើលទៅមាត្រាខាងក្រោមមាត្រា283នៅគ្រប់សហគ្រាសឬគ្រឹះស្ថានដែលជាធម្មតាមានកម្មករនយោជិតយ៉ាងតិច8នាក់កម្មករនយោជិតត្រូវបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកដើម្បីជាតំណាងតែមួយគត់របស់កម្មករនយោជិតទាំងអស់នៅក្នុងសហគ្រាសឬគ្រឹះស្ថានដែលអ្នកមានសិទ្ធិបោះឆ្នោតដែនអនុវត្តនៃផ្នែកនេះគឺដូចមានដែនអនុវត្តដែលបានកំណត់ក្នុងមាត្រា1នៃច្បាប់ស្តីពីការងារលើកលែងតែត្រេទី1កម្មករនយោជិតដែលមានចែងក្នុងមាត្រា1កថាខណ្ឌទី3នៃច្បាប់នេះដែលមានសិទ្ធិបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកប៉ុន្តែបទបញ្ញត្តិសម្រាប់អនុវត្តត្រូវកំណត់ដោយអនុក្រឹត្យដោយឡែកអញ្ចឹងថាតើកថាខណ្ឌទី1កថាខណ្ឌទី3នៃមាត្រាទី1និយាយអ្វីអញ្ចឹងខ្ញុំសូមអានជូននៅកថាខណ្ឌទី3នៃមាត្រាទី1ថាខណ្ឌទី3នេះនិយាយអំពីច្បាប់នេះក៏ត្រូវអនុវត្តទៅលើបុគ្គលិកទាំងអស់ដែលគ្មានគ្រប់គ្រងដោយសហលក្ខន្តិកៈអ្នករាជការឬលក្ខន្តិកៈទូតព្រមទាំងភ្នាក់ងារក្រមរាជការសាធារណៈដែលតែងដោយបណ្ដោះអាសន្នដែរអញ្ចឹងកថាខណ្ឌទី3នៃមាត្រាទី1បានចែងប៉ុណ្ណេះឥឡូវយើងបន្តទៅត្រេទី2បន្តទៀតបុគ្គលិកដែលធ្វើការនៅតាមសហគ្រាសដឹកជញ្ជូនផ្លូវអាកាសឬនាវាចរផ្លូវសមុទ្រក៏អនុវត្តបទបញ្ញត្តិនៃផ្នែកនេះដែរប៉ុន្តែក្នុងការបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកទាំងអស់នោះត្រូវតែបានប្រមូលផ្ដុំតាមគណៈបោះឆ្នោតតែមួយឬគណៈបោះឆ្នោតច្រើនដោយឡែកដែលឲ្យមានប្រតិភូបុគ្គលិកផ្ទាល់របស់គេនៅសហគ្រាសផ្នែកទី3នេះមិនអនុវត្តចំពោះអ្នកបម្រើក្នុងផ្ទះទេ
ចឹងផ្នែកទី3នេះគឺផ្នែកទី3នៃចម្ពោះ11ផ្នែកទី3ដែលនិយាយអំពីតំណាងរបស់កម្មករនយោជិតនៅក្នុងសហគ្រាសអញ្ចឹងច្បាប់ហ្នឹងគឺមិនអនុវត្តចំពោះអ្នកបម្រើក្នុងផ្ទះទេព្រោះអ្នកបម្រើក្នុងផ្ទះគឺមានតែម្នាក់ឯងឬក៏2 3នាក់មិនដល់8នាក់ហើយទោះបីច្រើនអ្នកច្បាប់នេះក៏មិនតម្រូវឲ្យអនុវត្តដែរចំពោះតំណាងកម្មករនយោជិតនៅក្នុងសហគ្រាសការទទួលស្គាល់ថាមានគ្រឹះស្ថានច្រើននៅក្នុងសហគ្រាសណាមួយដែលមានកម្មករនយោជិតគ្រប់ចំនួនខាងលើមិនមានឥទ្ធិពលផាត់ចោលបុគ្គលិកមួយចំនួនពីការអនុវត្តបទបញ្ញត្តិនេះទេបើមិនមានការឯកភាពគ្នារវាងនយោជកនិងអង្គការសហជីពដែលមានភាពជាតំណាងនៅក្នុងសហគ្រាសអំពីចំនួនគ្រឹះស្ថានច្រើនដែលតម្រូវឲ្យមានការបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកទំនាស់នេះត្រូវដាក់ជូនតុលាការការងារដែលមានសមត្ថកិច្ចក្នុងការទទួលស្គាល់លក្ខណៈគ្រឹះស្ថានដោយឡែកនោះមាត្រា284ប្រតិភូបុគ្គលិកមានបេសកកម្មជាអាចត្រេទី1នាំពាក្យប្រាប់នយោជកអំពីសេចក្តីតវ៉ារបស់កម្មករនយោជិតម្នាក់ឬច្រើនអ្នករួមគ្នាដែលមិនសុខចិត្តអំពីការអនុវត្តប្រាក់ឈ្នួលការអនុវត្តនីតិក្រមនិងបទបញ្ញត្តិទូទៅនៃការងារហើយនឹងអនុសញ្ញារួមសម្រាប់ការអនុវត្តនៅក្នុងគ្រឹះស្ថានត្រេទី2ជំរាបជូនអធិការការងារនៅបណ្ដឹងតវ៉ាមិនសុខចិត្តនឹងការរិះគន់ផ្សេងៗពាក់ព័ន្ធដល់ការអនុវត្តបទបញ្ញត្តិច្បាប់និងបទបញ្ជាការងារដែលអធិការការងារមានភារកិច្ចត្រួតពិនិត្យត្រេទី3មើលខុសត្រូវលើការអនុវត្តបទបញ្ញត្តិខាងអនាម័យនិងខាងសន្តិសុខការងារត្រេទី4លើកសំណូមពរជូនវិធានការដែលមានផលប្រយោជន៍សម្រាប់រួមចំណែកការពារសន្តិសុខភាពកែលម្អអសន្តិសុខនិងលក្ខខណ្ឌការងាររបស់កម្មករនយោជិតដែលមានធ្វើការក្នុងគ្រឹះស្ថានពិសេសក្នុងករណីមានគ្រោះថ្នាក់ការងារឬមានជំងឺវិជ្ជាជីវៈប្រតិភូបុគ្គលិកត្រូវបានគេពិគ្រោះពិភាក្សាជាដាច់ខាតនិងត្រូវជូនយោបល់ជាលេខអក្សរលើសេចក្តីព្រៀងបទបញ្ជាផ្ទៃក្នុងដែលមានក្នុងមាត្រា24នៃច្បាប់ការងារនេះឬលើគម្រោងនៃការកែលម្អកែសម្រួលបទបញ្ជាផ្ទៃក្នុងនោះប្រតិភូបុគ្គលិកក៏ត្រូវបានគេពិគ្រោះពិភាក្សានិងត្រូវជូនយោបល់ជាលេខអក្សរលើវិធានការដែលគេបានគ្រោងឡើងសម្រាប់ការបញ្ឈប់កម្មករនយោជិតដោយសារមានការកាត់បន្ថយសកម្មភាពឬការរើរៀបចំផ្ទៃក្នុងរបស់សហគ្រាសគ្រឹះស្ថានមាត្រា285ចំនួនប្រតិភូបុគ្គលិកត្រូវកំណត់តាមសមាមាត្រនៅចំនួនកម្មករនយោជិតក្នុងគ្រឹះស្ថានដូចតទៅត្រេទី1កម្មករនយោជិត8នាក់ទៅ50នាក់ត្រូវមានប្រតិភូពេញសិទ្ធិ1នាក់និងប្រតិភូជំនួយ1នាក់ត្រេទី2កម្មករនយោជិតពី51នាក់ទៅ100នាក់ត្រូវមានប្រតិភូពេញសិទ្ធិចំនួន2នាក់និងប្រតិភូជំនួយចំនួន2នាក់ត្រេទី3កម្មករនយោជិតលើសពី100នាក់ត្រូវមានប្រតិភូពេញសិទ្ធិបន្ថែម1នាក់និងប្រតិភូជំនួយ1នាក់រាល់ពេលដែលមានចំនួនកម្មករនយោជិត100នាក់បន្ថែមទៀត
ចឹងមានន័យថា100ថែ1ថែ1ប្រតិភូពិសិដ្ឋ1ជំនួយថែ1 100ថែម្ដង1ណាមាត្រា286អាចមានសិទ្ធិបោះឆ្នោតគឺកម្មករនិយោជិតទាំងពីរភេទមានអាយុយ៉ាងតិច18ឆ្នាំហើយដែលមានធ្វើការយ៉ាងតិច3ខែក្នុងសហគ្រាសនិងគ្មានទទួលទោសស្ដីពីការដកសិទ្ធិបោះឆ្នោតដោយមានចែងក្នុងច្បាប់បោះឆ្នោតមានសិទ្ធិចូលឈ្មោះបោះឆ្នោតគឺកម្មករនិយោជិតដែលមានសិទ្ធិបោះឆ្នោតមានអាយុយ៉ាងតិច25ឆ្នាំនិងមានអតីតភាពការងារក្នុងសហគ្រាសយ៉ាងតិច6ខែបន្ថែមលើលក្ខខណ្ឌនេះជនបរទេសដែលអាចចូលឈ្មោះបោះឆ្នោតបានត្រូវមានសិទ្ធិស្នាក់នៅក្នុងប្រជាជាតិកម្ពុជាស្របតាមបទបញ្ញត្តិច្បាប់អន្តោប្រវេសន៍រហូតពេលចប់អាណត្តិដែលគ្រោងទុកមាត្រា287ការបោះឆ្នោតជ្រើសរើសប្រព្រឹត្តទៅនៅម៉ោងធ្វើការការបោះឆ្នោតត្រូវធ្វើឡើងដោយសម្ងាត់ការបោះឆ្នោតជ្រើសរើសប្រតិភូពេញសិទ្ធិនិងប្រតិភូជំនួយត្រូវធ្វើឡើងតែមួយពេលតែត្រូវធ្វើអាចដោយឡែកពីគ្នាប្រសិនបើមានកិច្ចព្រមព្រៀងមុនពេលបោះឆ្នោតឬមានអនុសញ្ញារួមឬបទបញ្ញត្តិរបស់បទបញ្ជាដែលត្រូវយកមកអនុវត្តហើយចែងអំពីប្រភេទវិជ្ជាជីវៈផ្សេងគ្នាដែលត្រូវរៀបចំកន្លែងបោះឆ្នោតផ្សេងគ្នានោះត្រូវរៀបចំឲ្យមានការបោះឆ្នោតតាមកន្លែងផ្សេងពីគ្នាមាត្រា288ប្រតិភូបុគ្គលិកត្រូវបានជ្រើសរើសក្នុងចំណោមបេក្ខជនជ្រើសរើសដោយអង្គការសហជីពដែលមានភាពជាតំណាងបានជ្រើសរើសនៅក្នុងលក្ខខណ្ឌនីមួយៗអង្គការសហជីពមួយមិនអាចជ្រើសរើសទាំងបេក្ខជនលើពីចំនួនអាសនៈដែលត្រូវមានសម្រាប់ប្រតិភូបុគ្គលិកទេហើយក្នុងករណីចាំបាច់នេះក៏ត្រូវអនុវត្តតាមគណៈកម្មការបោះឆ្នោតផ្សេងពីគ្នាដែរមាត្រា289បេក្ខជនណាដែលទទួលបានសម្លេងភាគច្រើនត្រូវប្រកាសថាបានជាប់ឆ្នោតរហូតដល់គ្រប់ចំនួនអាសនៈដែលបានកំណត់ក្នុងករណីនៅសល់អាសនៈតែមួយដែលត្រូវប្រជែងគ្នាហើយមានបេក្ខជនច្រើនអ្នកទទួលបានសម្លេងស្មើគ្នាអាសនៈនេះត្រូវប្រគល់ឲ្យទៅបេក្ខជនដែលមានអាយុច្រើនជាងគេការបោះឆ្នោតនេះអាចចាត់ទុកថាបានការលុះត្រាតែអ្នកបានបោះឆ្នោតមានចំនួនយ៉ាងតិចស្មើនឹងពាក់កណ្ដាលនៃចំនួនអ្នកចុះឈ្មោះបោះឆ្នោតមាត្រា290ក្នុងករណីផ្ទុយពីខ្លឹមសារនៃមាត្រា289ខាងលើឬក្នុងករណីអង្គការសហជីពដែលមានភាពជាតំណាងមិនបានជ្រើសតាំងបេក្ខជនចូលឈ្មោះតាមកាលកំណត់ទេរយៈពេល15ថ្ងៃក្រោយមកគេត្រូវចាត់ចែងម្ដងទៀតដើម្បីធ្វើការបោះឆ្នោតនេះដែលអ្នកបោះឆ្នោតអាចបោះឆ្នោតឲ្យបេក្ខជនណាមួយក៏បានទោះបេក្ខជននោះបានឬមិនបានជ្រើសតាំងដោយអង្គការសហជីពការបោះឆ្នោតលើកនេះមិនចាំបាច់គិតការរំនៃអ្នកបោះឆ្នោតទេមាត្រា291ប្រតិភូពេញសិទ្ធិនិងប្រតិភូជំនួយត្រូវបោះឆ្នោតជ្រើសរើសតំណាងសម្រាប់អាណត្តិ2ឆ្នាំហើយអាចចូលឈ្មោះបោះឆ្នោតថ្មីឡើងវិញបានមុខងាររបស់ប្រតិភូពេញសិទ្ធិនិងប្រតិភូជំនួយត្រូវបានបញ្ចប់នៅពេលទទួលមរណភាពលាចេញពីតំណែងនិងនៅពេលចប់កិច្ចសន្យាការងារនៅពេលប្រតិភូពេញសិទ្ធិណាម្នាក់ឈប់ពីមុខងារអវត្តមានមួយរយៈពេលប្រតិភូនោះ
ត្រូវជំនួសដោយប្រតិភូជំនួយនៅក្នុងគណៈជាមួយគ្នាហើយអត្ថិភាពនៃអ្នកជំនួយនេះត្រូវផ្ដល់ឲ្យប្រតិភូជំនួយដែលជ្រើសរើសដោយអង្គការសហជីពតែមួយជានិងដែលបានទទួលសម្លេងឆ្នោតគាំទ្រច្រើនជាងគេមាត្រា292ការរៀបចំបោះឆ្នោតជាភារកិច្ចរបស់នយោជកក្នុងករណីដែលមិនទាន់មានការប្រតិភូបុគ្គលិកនយោជកត្រូវតែកំណត់ថ្ងៃបោះឆ្នោតនិងប្រកាសឲ្យគេបានដឹងជាសាធារណៈផងក្នុងរយៈពេល15ថ្ងៃក្រោយពីទទួលបានពាក្យស្នើសុំអំពីកម្មករនិយោជិតណាម្នាក់អង្គការសហជីពណាមួយឬពីអធិការការងារការបោះឆ្នោតត្រូវតែធ្វើឡើងចន្លោះពេល45ថ្ងៃក្រោយពីទទួលពាក្យសុំនោះក្នុងករណីបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកសាជាថ្មីការបោះឆ្នោតត្រូវប្រព្រឹត្តទៅក្នុងរយៈពេល15ថ្ងៃមុនពេលបញ្ចប់អាណត្តិប្រតិភូបុគ្គលិកមាត្រា293រាល់ការបញ្ឈប់ប្រតិភូបុគ្គលិកឬរាល់ការបញ្ឈប់បេក្ខជនណាម្នាក់ពីការងាររបស់ខ្លួនអាចធ្វើបានលុះត្រាតែមានការយល់ព្រមពីអធិការការងារវិធានការការពារទាំងឡាយដូចគ្នានេះត្រូវអនុវត្តចំពោះអតីតប្រតិភូបុគ្គលិកក្រោយពេលបញ្ចប់អាណត្តិរបស់ខ្លួន3ខែនិងក្នុងរយៈពេល3ខែចំពោះអតីតបេក្ខជនមិនបានជាប់ឆ្នោតក្រោយពីការប្រកាសលទ្ធផលនៃការបោះឆ្នោតរាល់គម្រោងផ្លាស់ប្ដូរឬផ្ទេរការងាររបស់ប្រតិភូដែលនាំឲ្យមានការបាត់បង់តំណែងក្នុងអាណត្តិក៏ត្រូវដាក់ឲ្យស្ថិតនៅក្រោមនីតិវិធីដែរអធិការការងារដែលបានទទួលពាក្យបណ្ដឹងសុំបញ្ឈប់កម្មករនិយោជិតត្រូវមានចែងក្នុងវេទិកានេះត្រូវផ្ដល់សេចក្តីសម្រេចរបស់ខ្លួនដល់នយោជកដល់កម្មករនយោជិតដែលត្រូវបញ្ឈប់ក៏ដូចជាអង្គការសហជីពដែលគ្រប់គ្រងកម្មករនយោជិតនោះក្នុងរយៈពេល1ខែយ៉ាងយូរក្រោយពីទទួលពាក្យបណ្ដឹងបន្ទាប់ពីទទួលបានសេចក្តីសម្រេចនោះនយោជកកម្មករនយោជិតដែលត្រូវបញ្ឈប់ឬអង្គការសហជីពរបស់កម្មករនយោជិតនោះមានរយៈពេល2ខែដើម្បីធ្វើឧបាស្រ័យទៅរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងាររដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារអាចបដិសេធចោលឬកែសម្រួលសេចក្តីសម្រេចរបស់អធិការការងារបើគ្មានការជូនដំណឹងអំពីសេចក្តីសម្រេចរបស់អធិការការងារក្នុងរយៈពេលដែលបានកំណត់ឲ្យទេឬបើគ្មានការជូនដំណឹងអំពីសេចក្តីសម្រេចរបស់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារក្នុងរយៈពេល2ខែបន្ទាប់ពីទទួលបានឧបាស្រ័យតាមឋានានុក្រមនោះពាក្យបណ្ដឹងនិងឧបាស្រ័យនោះត្រូវចាត់ទុកថាបានបដិសេធចោលមាត្រា294បើរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារឬផ្នែកជំរះក្តីខាងរដ្ឋបាលរបស់សាលាឧទ្ធរបានបដិសេធសេចក្តីសម្រេចរដ្ឋបាលស្តីពីការស្នើសុំអនុញ្ញាតឲ្យលុបឈ្មោះប្រតិភូបុគ្គលិកណាម្នាក់ប្រតិភូបុគ្គលិកនោះមានសិទ្ធិចូលទៅកាន់ការងាររបស់ខ្លួនវិញឬកាន់ការងារផ្សេងទៀតដែលមានតម្លៃស្មើប្រសិនបើជននោះបានធ្វើឧបាស្រ័យក្នុងរយៈពេល2ខែបន្ទាប់ពីបានទទួលការជូនដំណឹងនៃសេចក្តីសម្រេចរដ្ឋបាលសេចក្តីការអនុញ្ញាតឲ្យលុបឈ្មោះនោះប្រតិភូបុគ្គលិកនោះត្រូវបានដាក់ឲ្យទៅកាន់ក្នុងតំណែងអាណត្តិរបស់ខ្លួនវិញបើអាណត្តិខ្លួននៅមិនទាន់ផុតក្នុងករណីផ្ទុយប្រតិភូនោះទទួលបានសិទ្ធិតាមនីតិវិធីដែលមានចែងក្នុងមាត្រា293រហូតដល់ការបោះឆ្នោតសាជាថ្មីនៃប្រតិភូបុគ្គលិកលើកក្រោយ
មេត្រា295ករណីមានកំហុសធ្ងន់នាយកសហគ្រាសអាចចេញសេចក្តីសម្រេចបញ្ឈរជើងសម័យខ្លួនភ្លាមបានក្នុងការរងចាំសេចក្តីសម្រេចរបស់អធិការការងារក្នុងករណីដែលអធិការការងារមិនយល់ព្រមឲ្យបញ្ឈប់ការងាររបស់សម័យខ្លួនទេការបញ្ឈរជើងនេះត្រូវទុកជាមោឃៈហើយផលនៃការបញ្ឈរជើងនេះក៏ត្រូវលុបចោលដោយពេញច្បាប់ដែរមាត្រា296នយោជកត្រូវធ្វើកំណត់ហេតុនៃការបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកជូនទៅអធិការការដ្ឋានការងារក្នុងរយៈពេល8ថ្ងៃបន្ទាប់ពីការបោះឆ្នោតម្យ៉ាងទៀតនយោជកក៏ត្រូវយកកំណត់ហេតុមួយច្បាប់ទៀតទៅបិទដើម្បីផ្សព្វផ្សាយដំណឹងក្នុងសហគ្រាសមាត្រា297វត្តមានរបស់ប្រតិភូបុគ្គលិកក្នុងសហគ្រាសឬគ្រឹះស្ថានមិនមែនជាឧបសគ្គចំពោះសិទ្ធិដែលកម្មករនយោជិតមានក្នុងការប្តឹងតវ៉ាដោយផ្ទាល់ខ្លួនទៅនយោជកឬតំណាងនៃជននោះឡើយមាត្រា298ការតវ៉ាផ្សេងទាក់ទងទៅនឹងការបោះឆ្នោតសិទ្ធិឈរឈ្មោះភាពខុសត្រូវនៃការបោះឆ្នោតជ្រើសរើសប្រតិភូបុគ្គលិកត្រូវដាក់ជូនទៅតុលាការការងារឬបើមិនទាន់មានតុលាការការងារទេត្រូវដាក់ជូនទៅតុលាការអាជ្ញាកតេដែលមានសមត្ថកិច្ចសម្រាប់ក្តីជាបន្តនិងជាចុងក្រោយមាត្រា299ក្រសួងទទួលបន្ទុកវិស័យការងារចេញប្រកាសកំណត់បែបបទអនុវត្តផ្នែកនេះជាពិសេសចំពោះបញ្ហាដូចតទៅកការរៀបចំនីតិវិធីនៃការបោះឆ្នោតនិងការបែងចែកកម្មករនយោជិតទៅតាមលក្ខណៈអ្នកបោះឆ្នោតផ្សេងខលក្ខខណ្ឌដែលតម្រូវទៅលើប្រតិភូទាំងនោះដើម្បីឲ្យនយោជកឬតំណាងនយោជកទទួលស្គាល់កមធ្យោបាយសម្រាប់ឲ្យប្រតិភូបុគ្គលិកបំពេញមុខងាររបស់ខ្លួនគិតទាំងចំនួនម៉ោងដែលត្រូវបំពេញមុខងារនោះផងខលក្ខខណ្ឌដែលក្រុមអ្នកបោះឆ្នោតអាចបណ្ដេញប្រតិភូបុគ្គលិកចេញពីតំណែងបាទសូមអរគុណសម្រាប់ការតាមដានវីដេអូនេះតាំងពីដើមដល់ចប់អញ្ចឹងជំពូកទី11ដែលនិយាយអំពីសហជីពដែលចែកចេញជា3ផ្នែកត្រូវបានបញ្ចប់តែប៉ុណ្ណេះហើយខ្ញុំនឹងលើកជូននៅអនុក្រឹត្យដែលនិយាយអំពីប្រតិភូបុគ្គលិកព្រមទាំងប្រកាសដែលឲ្យអនុវត្តនឹងការបោះឆ្នោតនៅកម្មវិធីលើកក្រោយសង្ឃឹមថាលោកអ្នកនឹងតាមដានទស្សនានៅភាគនឹងប្រកាសដែលបានចែកអំពីប្រតិភូបុគ្គលិកហើយកម្មវិធីលើកក្រោយយើងនឹងរៀនដល់ជំពូកទី12ដែលនិយាយអំពីការដោះស្រាយវិវាទការងារអញ្ចឹងថាតើដោះស្រាយវិវាទការងារយើងដោះស្រាយតាមរបៀបណាហើយបានត្រឹមកម្រិតណាអ្នកណាខ្លះមានសិទ្ធិនិងភារកិច្ចក្នុងការដោះស្រាយអ្នកណាខ្លះដែលមានសិទ្ធិក្នុងការដាក់ពាក្យបណ្ដឹងហើយប្រសិនបើដោះស្រាយមិនបានផលដែលគួរឲ្យពេញចិត្តតើត្រូវប្តឹងតទៅណាអញ្ចឹងសូមយើងរងចាំសិក្សានៅការដោះស្រាយវិវាទការងារនៅកម្មវិធីលើកក្រោយសូមអរគុណសូមជម្រាបលា